PKM គ្រឿងសម្អាងពីប្រទេសកូរ៉េលោកស្រីគុយសាលីណាដែលជាភរិយារបស់នាយឧត្តមសេនីយ៍ចាខេងសមេតអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការនគរបាលជាតិប្រចាំទិសភូមិភាគទី4និងទី5រួមនឹងក្រុមគ្រួសារបាននាំយកថវិកាចំនួន $100,000ប្រគល់ជូនមន្ទីរពេទ្យជ័យវរ្ម័នទី7ឬគន្ធបុប្ផា3និងមន្ទីរពេទ្យកុមារអង្គរដែលថវិកាទាំងនេះបានមកពីចំណងដៃនៃអភិបាលបុត្រាបុត្រីប្រសាររបស់លោកទាំងពីរកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019កន្លងទៅនេះលោកស្រីគុយសាលីណាបានថ្លែងថាថវិកាដែលក្រុមប្រសាររបស់លោកស្រីបាននាំយកមកជូនមន្ទីរពេទ្យជ័យវរ្ម័នទី7ឬគន្ធបុប្ផានាពេលនេះគឺមានចំនួន $100,000អាមេរិកថវិកាទាំងនេះគឺបានយកទៅប្រគល់ជូនគន្ធបុប្ផាចំនួនចាថវិកាគឺ $50,000និងមន្ទីរពេទ្យកុមារអង្គរចំនួន $50,000លោកស្រីបានគូបញ្ជាក់ថាការនាំយកថវិកាជូនមន្ទីរពេទ្យនេះពេលនេះដើម្បីបានចូលរួមចំណែកមូលនិធិរបស់មន្ទីរពេទ្យទាំងពីរសម្រាប់ជួយសង្គ្រោះដល់អាយុជីវិតរបស់កុមារកម្ពុជាសម្រាប់ការប្រគល់ថវិកានេះគឺបាន3លើកហើយសម្រាប់មន្ទីរពេទ្យកុនធបុប្ផានិងបាន2លើកសម្រាប់មន្ទីរពេទ្យកុមារអង្គរបាទលោកស្រីនេះគឺជាទឹកចិត្តល្អប្រពៃទៅក្នុងការរួមចំណែកជាសកម្មភាពសប្បុរសធម៌ក្នុងការផ្តល់ជូននៅមូលនិធិនៅថវិកាផ្ទាល់ខ្លួនដែលបានពីការរៀបអភិបាលកិច្ចរបស់កូនប្រុសកូនស្រីបាទរបស់នាយឧត្តមសេនីយ៍ខេងសមេតបាទដែលលោកមានទឹកចិត្តល្អប្រពៃហើយមិនដែលមានទេដែលមានគូស្វាមីភរិយារៀបអភិបាលកិច្ចឲ្យយកលុយចំណងដៃរបស់ខ្លួនបាទទៅជូនទៅដល់មន្ទីរពេទ្យកុនធបុប្ផាឬក៏យកទៅប្រើប្រាស់នៅក្នុងសកម្មភាពមនុស្សធម៌ផ្សេងៗនេះជាលើកទី1ដែលយើងមិនដែលបានជួបប្រទះទេហើយក៏ធានអមសូមចូលរួមអបអរសាទរនិងកោតសរសើរចំពោះទឹកចិត្តដ៏ល្អប្រពៃរបស់ក្រុមគ្រួសារលោកនាយឧត្តមសេនីយ៍និងភរិយាព្រមទាំងបុត្រាបុត្រីនិងកូនចៅទាំងអស់របស់លោកផងដែរបាទហើយនេះគឺជាលទ្ធភាពដែលក្រុមគ្រួសាររបស់គាត់ស្ថិតនៅក្នុងអត្រកូលអ្នកមានជីវភាពទូទាបាទដែលលទ្ធភាពនេះគឺមិនមានបញ្ហាអ្វីទេសម្រាប់ការរួមចំណែកនៅក្នុងសកម្មភាពរស់ទោប៉ុន្តែយ៉ាងណាក៏ដោយគឺអលលោកស្រីប្រិមិត្តទោះបីជាតិចតួចក្តីក៏ជាការរួមចំណែកដែលចេញពីបេះដូងខ្មែរស្រឡាញ់ខ្មែរចូលរួមចំណែកដើម្បីសកម្មភាពត្រួតត្រងទៅដល់មន្ទីរពេទ្យគុណធបុផាដែលបានជួយពិនិត្យនិងព្យាបាលសង្គ្រោះអាយុជីវិតកុមារកម្ពុជារាប់លានអ្នកកន្លងមកបាទ